បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីខានស្លៀកសិចស៊ីយូម្ដងនេះដួងមនិចបង្អួតលវែងលើមិនសំចៃដៃតារាសម្ដែងស្រីឆ្នើមលេងបានគ្រប់តួអង្គកញ្ញាដួងមនិចកាន់តែមានឈ្មោះល្បីល្បាញក្នុងសង្គមសិល្បៈម្យ៉ាងច្រើនឆ្នាំមកនេះនាងតែងតែទទួលបានតំណែងជាតួឯកស្រីសឹងតែគ្រប់រឿងតែម្ដងមិនត្រឹមតែមានសមត្ថភាពសម្ដែងប៉ុណ្ណោះទេតែតារារូបនេះក៏មានរូបសម្រស់ស្រស់ស្អាតមិនណយឡើយបើទោះបីជានាងឈានចូលវ័យ30ឆ្នាំក៏ពិតមែនទន្ទឹមនឹងមានសម្រស់ស្រស់សោភាគេសង្កេតឃើញតារាស្រីរាងតូចច្រឡឹងរូបនេះមានភាពប៉ិនប្រសប់ក្នុងការតុបតែងនិងពូកែរឹសឈុតសំលៀកបំពាក់ឲ្យសមនឹងរូបរាងរបស់នាងផងដែរជាពិសេសគ្រប់ពេលតែងតារារូបនេះរៀបចំខ្លួនម្ដងមើលទៅនាងពិតជាមានភាពលេចធ្លោហើយស្រស់ស្អាតធ្វើឲ្យអ្នកគាំទ្រលឹងលង់និងសម្រស់នាងគ្រប់គ្នាក្នុងនោះដែរទោះបីវ័យកាន់តែច្រើនតែមួយរយៈចុងក្រោយនេះកញ្ញាដួងមនិចកាន់តែលែងខ្លួនជាមួយស្ទាយថ្មីថ្មីជានិច្ចជាមួយគ្នានេះដែរអ្វីដែលកាន់តែចាប់អារម្មណ៍ខ្លាំងនោះរូបភាពចំនួន3សន្លឹករបស់តារារូបនេះពិតជាមានភាពទាក់ទាញតែម្ដងខណៈនាងស្លៀកនៅអាវបញ្ចេញសាច់ខ្ចីបង្អួតល្វែងលើមួយទំហឹងយ៉ាងដូចនេះដោយឡែកបើមើលទៅរូបរាងតារាសម្ដែងរូបនេះឃើញថាស្រឡូនស្អាតមិនណយនោះទេនាងបានឈរថតរូបបញ្ចេញ still and on កាច់ចង្កេះស៊ីអារម្មណ៍បែបនេះគួរបញ្ជាក់ផងដែរថាមួយរយៈចុងក្រោយនេះកញ្ញាដួងមនិចមិនសូវបានថតរូបភាពបង្ហាញភាពសិចស៊ីប៉ុន្មានឡើយគ្រាន់តែបើកទំព័រឆ្នាំថ្មីភ្លាមតារារូបនេះតែងខ្លួនបង្អួតល្វែងលើអស់ដៃតែម្ដងបាទលោកនាងកញ្ញាជាទីមេត្រីបាទរូបភាពនេះគឺកញ្ញាដួងមនិចគឺបានថតនៅខេត្តព្រះសីហនុបាទដែលគឺនៅលើកោះរុងតែម្ដងបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា